យើងខាត់ជោគគ្នាយកពេលឆានឆ្នាំហីហ្នឹងហើយខ្ញុំដើរឆ្លងកាត់ហ្នឹងក៏មានប្រធានផ្ញើជូនសំឌីឯងអូហ្នឹងហើយហើយមិនហ្នឹងសុខក៏មិនដែរស្ថានភាពឆ្នាំហ្នឹងប្របាក់ដល់ហើយហើយញោមមានកូនកូននេះរៀនសូត្រទៀតអូនិយាយចឹងខ្ញុំទៅសិនណាខ្ញុំក៏ត្រូវគាត់មកជិះមិនឲ្យប៉ុណ្ណឹងលោកតាខែខ្ញុំមើលទៅម្នាក់ស្រីហ្នឹងរូបរាងអញ្ចឹងស្លៀកបែបអញ្ចឹងប៉ះយើងចង់ខ្ចីលុយហ្មងហ្នឹងប៉ះជីអញ្ចឹងមិនបានអូខ្ញុំភ្លេចតើថារបស់នេះតើតដាក់ក្នុងទូទឹកកកបានយូរឆ្នាំអូគប់ចាំបន្តិចឡើងឯងប៉ះជីមានរឿងអីចង់ពឹងខ្ញុំហ្នឹងអញ្ចឹងបាច់លើទីមអីមានរឿងអីចង់និយាយមកខ្ញុំហៅផងឌីឯងប៉ះជីមានបញ្ហាមែនបើថាបានឯងមករហងប៉ះជីខ្ញុំដឹងថាក្រុមហ៊ុនផងឌីឯងប៉ះជីមានបញ្ហាអញ្ចឹងហើយបានខ្ញុំយកលុយមួយចំនួនឆ្លើយផងឌីឯងខ្ញុំដឹងថាលុយនឹងអត់ច្រើនទេប៉ុន្តែខ្ញុំសង្ឃឹមថាវានឹងអាចជួយដោះស្រាយបញ្ហារបស់ផងឌីបានរយៈដែរតែដល់យើងមកមើលថ្ងៃហ្នឹងណាអូនឆ្លាញ់ហើយបែងតិញហើយចាំដាក់ឈ្មោះអូនមិនបានដាក់ឈ្មោះអូនឯងហេហើយយើងជាសងសារគ្នាមុននឹងក្រោយក៏របស់ខ្ញុំដែរហ្នឹងតែឈ្មោះខ្ញុំទៅតែដាក់ឈ្មោះអូនឯងហើយលុយថ្លៃទឹកដោះឡើង 20-30 ម៉ឺនបងរកលុយមកពីណាហើយយើងនៅជាមួយគ្នាលុយប៉ុណ្ណឹងមិនអាចរកបានទេអ្ហ៎ហើយអូនយកលុយហ្នឹងទុកឲ្យម៉ាក់ប៉ាអូនតាទៅជួយម៉ាក់ប៉ាបងហ៎ពីណាគេអ្នកឲ្យខ្ញុំការជាមួយមួយឯងចាំបាច់ត្រូវទៅមើលថែម៉ាក់ប៉ាខ្ញុំអញ្ចឹងឯងស្អីគេចាំបាច់មើលថែប៉ាមកទាំងសងខាងណាវាជាទំនួលខុសត្រូវរបស់យើងទាំងពីរនេះមិនមែនតែបងម្នាក់ឯងទេបើគាត់ទៅរឿងលុយអញ្ចឹងបាយគ្នាហ្មងទៅបងជុំសិនថែទឹកដោះអូនអត់យកទេតែទេត្រូវដាក់ឈ្មោះអូនអឺយ៉ាងចឹងបងអ្នកយើងខាត់ជុះគ្នាយូរហ្នឹងអឺមែនតាខាត់ជុះគ្នាយូរហ្នឹងតោះយើងថតរូបមកប៉ះហីតោះតោះតោះតាអញញ៉ាំមិនស្អាតទេអូខេណៃតោះវ៉ោអឺយ៉ាងចឹងខ្ញុំមានដំណឹងល្អចឹងប្រាប់ដំណឹងល្អអីគេខ្ញុំនឹងវ៉ាន់ឌីជម្រាបការនឹងគ្នាអញ្ចឹងជូនពរសម្រាប់គ្នាមានសុភមង្គលចែកគ្នាបានយូរចាអរគុណច្រើនតើយើងញ៉ាំអីសួស្តីថ្ងៃនេះខ្ញុំមកសម្ភាសដែរទៅខ្ញុំអត់ចេះចងក្របាត់កជួយចងក្របាត់កខ្ញុំតិចបានអត់អូយអត់ចេះចេះឆ្ងាយចាំអីចេះអត់ហេយើងមកតារាមការងារគេធ្វើហេអត់ចេះចងក្របាត់កហេបើចងទៅខ្ញុំត្រូវអត់ជាប់ទេយើងជាប់ខ្ញុំគិតមិនខ្មិចបើចាំខ្ញុំចងឲ្យរបៀបចងក្របាត់កមានច្រើនបែបណាចងខ្ញុំសាមញ្ញទៅបានទេសាមញ្ញហ៎អុយអ្នកទាំងអស់គ្នាមើលគួរចង់សើចហ៎ងងមែនការសម្ភាសជាចាប់ដើមហើយអ្នកទាំងអស់គ្នាអាចទៅខាងក្រោយដើម្បីចង់ខ្លួនបានម៉ាស់ចាញ់ខ្ញុំចង់ហើយឥឡូវរៀងប្រវាក់ហូរការងារធ្វើបន្តិចប៉ុន្តែតិចទៀតណាសម្ភាសចប់ទាំងអស់គ្នាហាញ់ហើយតស៊ូឡើងអ្នកទាំងអស់គ្នាខំប្រឹងក្នុងការសម្ភាសទៅម្នាក់ជួយចង់មកខាងតកាម្នាក់ខាងនេះណាចប់ក្នុងការសម្ភាសហើយឱកាសល្អផ្ដល់ឲ្យអ្នកដែលមានចិត្តល្អអរគុណអរគុណមិនយកទៅគាត់ចឹងខ្ញុំអត់សុខចិត្តទេខ្ញុំរៀនចប់មកពីបរទេសខ្ញុំបកាយជាងគាត់ណាមែនហើយមិនបាញ់ខ្ញុំអត់យកអ្នកទាំងអស់គ្នាដោយសារក្រុមហ៊ុនយើងអត់ត្រូវការបុគ្គលិកណាដែលគិតពីប្រយោជន៍របស់ខ្លួនឯងហើយអត់ខ្វល់ពីអ្នកដទៃអញ្ចឹងឯងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមិនមកអួតមកអីណាបងប្អូនបាទថ្ងៃនេះគឺខ្ញុំចង់មកណែនាំឲ្យបងប្អូនទាំងអស់គ្នាស្គាល់របស់មួយហើយរបស់ហ្នឹងវាមានតម្លៃមិនក្រោម5ម៉ឺនដុល្លារឯងហើយក៏មិនលើសពី10ដុល្លារដែរនេះវាជាអាវរបស់ខ្ញុំនេះហេទោះជាអ្នកទាំងអស់គ្នាជាអីក៏ដោយក៏កក់ក្តៅដែរបាទដូចខ្ញុំអញ្ចឹងនេះជាអានេះណាទូខ្យល់មកយ៉ាងណាក៏ល្ងាដែរកក់ក្តៅហ្មងគេមែនអេមដេមដេសូឌីដេឡាំជីដេសូយហ្សែលវ៉ៃក្នុងឡងអានបោសូប៊ីគីមីលីហាអាមីយ៉ងឆងហេឌីមីណេមបៃយូតែវ៉ៃណៃហ្វាងហូខួតបងណេវ៉ៃអូហ្ឡូនឹងឯឡូវនឹងក្រុមហ៊ុនខ្ញុំមានបញ្ហាខ្ញុំຕ້ອງខ្ចីអូខេអូខេប៉ុណ្ណឹងគ្រប់ហើយចាំពីខែក្រោយខ្ញុំសងវិញណាវីសាបានបើកលុយឲ្យបុគ្គលិកក្រុមហ៊ុនយើងនៅតកែលុយនៅក្នុងក្រុមហ៊ុនណាបានតែមកគ្រប់សងមិត្តភ័ក្តិបតកែហើយបើសិនជាសងគាត់ហើយឲ្យមានលុយបើកឲ្យបុគ្គលិកទៀតទេអញ្ចឹងតែបើកលុយឲ្យបុគ្គលិកសិនអញ្ចឹងអញ្ចឹងលុយមិត្តភ័ក្តិបតកែយកឡាននេះទៅលក់ឲ្យសងមិត្តភ័ក្តិប៉ុន្តែមិត្តភ័ក្តិបតកែជិះពាក់មករយៈទៀតអត់បានទេព្រោះថាឥឡូវលក់ឡានខាតខ្លាំងណាស់ពេលគេឲ្យខ្ញុំខ្ចីគេមានរយៈអីមួយម៉ាត់គេជួយទុកចិត្តលុយខ្ញុំខ្លាំងណាស់ណា
អញ្ចឹងខ្ញុំមិនឲ្យគេបាក់ទឹកចិត្តទេថាពីខែត្រូវសងខ្ញុំត្រូវតែសងគេលើសតែមួយថ្ងៃក៏បានដែរ